Thank you.
con mất kẹt bọc bán tới tầm nóc bọn để kế và cái thật sự nè phá cho lại con nàng tính và anh vô chất tiết ở bên tầm nóc Mông đôi cọp sạch rô hô sạch nữ khnông khiol khiol cuối băng vùn vùn bọn phát trái tràn tràn chạp bí sạch nhị tới ôm trở khliệt ôn hai xóa vì băng chung khói ai ហើយយើងមនុស្សស្មានថាឯងខ្លះហានរហូតហ៊ានស្រឡាញ់កូនស្រីយើងអញ្ចឹងទេកើតមកជាមនុស្សទៅតែមានមនុស្សសង្កេតតណាអញ្ចឹងហើយក៏ប៉ុន្តែយើងជាមនុស្សទៅចេះពិចារណាខ្លះផងថាធ្វើទៅនេះវាសមឬមិនសមឯនេះប្រើអារម្មណ៍ពេកហើយឯឆ្លើយទៅឯងស្រឡាញ់ពិសេសណាស់មែនទេយើងដឹងថាឯងស្រឡាញ់ពិសេសណាស់តែយើងចង់ឲ្យតចិត្តឲ្យតចិត្តបានរឿងបានឯឆ្លើយទៅបាន ไอ้จำแต่มือตื้อยืนนั่งบ่มปิ้งบ่มนองเองบ่มเฟื่อเตรียมบ่มคอมมันแม่นเป็น
អូនបានជួយបងម្ដងសមុទ្រហើយបងសប្បាយចិត្តអត់បងចាំបានទេពេលដែលយើងជួបគ្នាដំបូងបងតែងតែនៅក្បែរនឹងការពារអូនរហូតបងធ្វើឲ្យអូនញញឹមធ្វើឲ្យអូនស្គាល់ការស្រឡាញ់បងខឹងអូនមែនទេគឺមិនព្រមឆ្លងនឹងស្នូអូនបងមុនបងយ៉ាងម៉េចឲ្យបងមុនបងមុនដល់ខ្លួនឡើងបងមុនអូនមិនតើមិនឆ្លើយប្រមងទេថាលើពីแฟนបានអត់អូនមិនឲ្យបងទៅម្នាក់ឯងទេជាមួយក្បែរគ្នារហូតឆ្នាំបាច់អីអូនប្រកប្រឹងកុំឡើយពេកជាអ្នកសម្រាប់កូនស្រីខ្លួនឯងបើខ្ញុំមិនជាយាមបំបីពួកគេទេកូនស្រីខ្ញុំក៏មិនស្លាប់ចោលខ្ញុំដែរកូនស្រីប៉ាត្រឡប់ទៅរកប៉ាវិញមកឲ្យប៉ាសុំទោស